បាទសួស្តីបងប្អូនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទស្មៃ Cambo វីដេអូថ្ងៃនេះគឺខ្ញុំអាចចង់និយាយអំពីរបៀបដូរប្រទេសដើម្បីស្នើសុំ approve Monetize ឬក៏យើងពេញលក្ខខណ្ឌហើយតែយើងអត់អាច Monetize បានគឺយើងត្រូវការដូរប្រទេសដើម្បីស្នើសុំ Monetize ដូចតែខ្ញុំបាននិយាយខាងដើមអញ្ចឹងបាទដល់ពេលដំបូងប្រទេសពេលយើងបង្កើត Channel ដំបូងគឺវានៅប្រទេសកម្ពុជាអញ្ចឹងយើងអាចស្នើសុំ Monetize បានទេហ្នឹងហើយអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅមើលរបៀបដូរប្រទេសទាំងអស់គ្នាថាតើការដូរប្រទេសគឺគេដូរមិនហ្នឹងហើយគេថាមុននឹងចូលដល់វីដេអូហ្នឹងកុំភ្លេចជួយចុច Subscribe នៅ Channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីនិងចំណេះដឹងថ្មីពី Channel របស់ខ្ញុំបាទស្មៃ Cambo កុំភ្លេច Share នៅវីដេអូនេះដើម្បីឲ្យមិត្តភ័ក្តិឬអ្នកយើងស្គាល់ឲ្យគាត់បានចេះបានដឹងទាំងអស់គ្នាហ្នឹងហើយអញ្ចឹងដើម្បីយើងដូរប្រទេសបានឬក៏ស្នើសុំ approve Monetize បានគឺទីមួយយើងត្រូវមានកុំព្យូទ័របើមិនសិនជាបងប្អូនអត់មានកុំព្យូទ័រទេបងប្អូនអាចធ្វើតាមខ្ញុំបានបាទគឺនៅលើទូរស័ព្ទដៃផ្ទាល់ហ្នឹងហើយជាដំបូងត្រូវការមាន app ច្រោមមួយនេះសិនបាទបងប្អូនអាចធ្វើការ install នៅលើ Play Store បានឬក៏ App Store បានតាមចិត្តបងប្អូនបានទាំង iOS ឬក៏បានទាំង Android ហ្នឹងបាទខ្ញុំមិនសូវដឹងប៉ុន្មានទេរឿង iOS ឬក៏ Android ហ្នឹងហើយអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរយើងធ្វើការចុចមកលើ app ច្រោមហ្នឹងទាំងអស់គ្នាមកហ្នឹងហើយបន្ទាប់ពីយើងចុចមកលើ app ច្រោមហ្នឹងមកយើងធ្វើការចុចកន្លែង YouTube នេះបើសិនជាបងប្អូនអត់មានកន្លែងហ្នឹងទេបងប្អូនអាចចុច search ខាងលើនេះបានបាទដោយសារតែទូរស័ព្ទខ្ញុំគឺវាមានកន្លែងហ្នឹងហើយតែទូរស័ព្ទភាគច្រើនអាចប្រភេទ Android អីគឺវាមាននៅលើហ្នឹងហើយអញ្ចឹងខ្ញុំធ្វើការចុចលើហ្នឹងមកទាំង YouTube ហ្នឹងបងប្អូនមួយវិញទៀតបើសិនជាបងប្អូនណាចង់រកលុយពី YouTube រៀនបង្កើត Channel ត្រូវតាមគោលការណ៍ YouTube ចង់ធ្វើ Thumbnail Thumbnail ហ្នឹងគឺអារូបភាពក្បាលមុខវីដេអូហ្នឹងឬក៏ចង់ធ្វើ intro អីផ្សេងបងប្អូនអាចចុច link នៅក្រោម description ខ្ញុំបានហ្នឹងហើយខ្ញុំបានដាក់ link ជាច្រើនសម្រាប់បងប្អូនជ្រើសរើសអញ្ចឹងហ្នឹងហើយអញ្ចឹងកុំឲ្យវែងឆ្ងាយច្រើនបន្ទាប់យើងចុចកន្លែងផ្ទាំង YouTube ហ្នឹងមកយើងចុចកន្លែង tray 3នេះបាទចុចកន្លែង tray 3ហ្នឹងហើយយើងអូសវាចុះក្រោមដើម្បីរកវាថា desktop size ដើម្បីបដូរវាទៅជា background បែប computer ហ្នឹងហើយបើសិនជាបងប្អូនមានកុំព្យូទ័រគឺវាងាយស្រួលណាស់ឥឡូវយើងធ្វើការបង្ហាញនៅលើទូរស័ព្ទដៃផ្ទាល់ហ្នឹងហើយបន្ទាប់ពីយើងដូរវាទៅជាផ្ទាំងកុំព្យូទ័រនឹងរួចមកយើងធ្វើការចុចនៅលើ channel យើងនឹងមកហ្នឹងហើយបើសិនជាបងប្អូនណាដែលគាត់អត់ទាន់បាន log in channel បងប្អូនអាច log in channel សិនទៅវានឹងចេញផ្ទាំងបែបនេះហើយអញ្ចឹងខ្ញុំចុចលើ channel របស់ខ្ញុំបន្ទាប់ពីយើងចុចកន្លែង channel រួចមកយើងធ្វើការចុចកន្លែងយក channel យើងមកបាទយក channel ហ្នឹងហើយវីដេអូនេះដែរគឺនេះcònជាវីដេអូឧទាហរណ៍បង្ហាញទេ channel របស់ខ្ញុំគឺអត់បានបង្ហោះអីមួយទេហ្នឹងហើយតែវានៅអាចស្នើសុំ Monetize បានឬក៏យើងបដូរប្រទេសដើម្បីគ្រប់គោលការណ៍ដើម្បី Monetize រលុយហ្នឹងហើយហើយកន្លែងនេះគេដាក់ថា custom channel បងប្អូនអាចចុចកន្លែងហ្នឹងមកបាទខ្ញុំធ្វើការចុចកន្លែងហ្នឹងវីដេអូនេះដែរគឺមានអ្នកខ្លះគាត់បានចេះបានដឹងរួចទៅហើយនៅមានអ្នកមួយចំនួនដែលគាត់ពុំបានដឹងពុំទាន់ចេះអញ្ចឹងណាហ្នឹងហើយគាត់បានស្នើសុំឲ្យខ្ញុំធ្វើវីដេអូនេះជាច្រើនដងហើយហ្នឹងហើយខ្ញុំមើលតាម comment ខ្ញុំនៅវីដេអូផ្សេងហ្នឹងគឺគាត់បានស្នើសុំឲ្យខ្ញុំធ្វើពីរបៀបដូរប្រទេសដើម្បីស្នើសុំ approve Monetize ហ្នឹងហើយវីដេអូនេះគឺខ្ញុំបានបង្ហាញហើយបន្ទាប់ពីយើងចុចកន្លែង custom channel រួចមកបងប្អូនអាចចុចកន្លែងរូបដុល្លារនេះបាទឬរូបដុល្លារហ្នឹងអញ្ចឹងខ្ញុំធ្វើការចុចកន្លែងរូបមួយហ្នឹងនេះបងប្អូនវាចេញកន្លែងនេះហើយគឺវាចេញផ្ទាំងអីញ៉ៃទេជាមួយយើងដូរហើយតើវាចេញផ្ទាំងបែបណាបាទអញ្ចឹងយើងធ្វើការចុចកន្លែងបច្ចុប្បន្នភាពទីតាំងហ្នឹងមកហ្នឹងហើយយើងចុចកន្លែងហ្នឹងមកហ្នឹងហើយកន្លែងនេះដែរគឺយើងជ្រើសរើសប្រទេសមកបាទហើយខ្ញុំធ្វើការដាក់ប្រទេសហ្នឹងហើយខ្ញុំ recommend អ្នកទាំងអស់គ្នាដាក់ប្រទេសសិង្ហបុរីឬក៏ប្រទេសអាមេរិកបាទអញ្ចឹងខ្ញុំធ្វើការដាក់ប្រទេសសិង្ហបុរីព្រោះឲ្យវានៅជិតយើងវានៅអាស៊ីយើងដែរអញ្ចឹងយើងអត់ពិបាកទេហ្នឹងហើយឥឡូវខ្ញុំធ្វើការជ្រើសរើសសិង្ហបុរីនេះបាទគឺសិង្ហបុរីបន្ទាប់យើងជ្រើសរើសប្រទេសបែបហ្នឹងហើយបងប្អូនអាចចុចពាក្យរក្សាទុកនេះ
Nâng ngay bóng phóng bật ngói ta màn ngày nâng cư nhóm bà tên á. Nâng ngay nhóm là bố ca sắc xa vào nhóm của ấy bị chọc vào lóng chọc ấy nhảy nhảy chân chân nhỏ soi bên bê thua bịt ấu tê. Nâng ngay là những thua cả cho bịt ấu nâng nằm bây giờ cầm áo này đó khía phịch một nhóm chẳng. Nâng ngay này đó khía và tao dương đầu đi rô hói về đàn chân trang mạp này. Khơi copy môn tế. Nâng ngay chẳng làm bây giờ pro monetize bán nằm ôn thử thôiยังไม่អាចគ្រប់ 1000 subscriber និង 4000 មកហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេវីដេអូថ្ងៃនេះសូមអ្នកនរគ្នានឹងពេញចិត្តនៅវីដេអូមួយហ្នឹងកុំភ្លេច like share នៅវីដេអូនេះដើម្បីឲ្យមិត្តភ័ក្តិឬអ្នកយើងស្គាល់ឲ្យគាត់បានចេះបានដឹងទាំងអស់គ្នាបើសិនជាបងប្អូនមានចម្ងល់ឬក៏បញ្ហាអីបងប្អូនអាច comment នៅក្រោមវីដេអូនេះបានហ្នឹងហើយពីខ្ញុំបាទ Smey Cambo សូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀតបាទបាយ